អាឡម៉ង់ប្រឈមនឹងវិបត្តិខ្វះថាមពលលោកអូឡាសុលបើកផ្លូវឲ្យដំណើរការរោងចក្រអគ្គិសនីនុយក្លេអ៊ែរ រដ្ឋាភិបាលអាឡម៉ង់អាចនឹងសម្រេចអនុញ្ញាតឲ្យរោងចក្រអគ្គិសនីនុយក្លេអ៊ែរចំនួន 3 ស្ថានីយ៍ចុងក្រោយដែលត្រូវបិទនៅចុងឆ្នាំនេះអាចបន្តដំណើរតទៅទៀតបាននេះគឺជាការលើកឡើងរបស់លោកអូឡាសុលប្រមុខរដ្ឋាភិបាលអាឡម៉ង់កាលពីរសៀលថ្ងៃពុធទី 3 សីហា ការលើកឡើងក្នុងន័យបើកផ្លូវឲ្យបន្តប្រើថាមពលអគ្គិសនីនុយក្លេអ៊ែរនេះគឺដោយសារតែអាឡម៉ង់កំពុងតែប្រឈមនឹងបញ្ហាខ្វះថាមពលប្រើប្រាស់បន្ទាប់ពីរុស្ស៊ីបានកាត់បន្ថយការផ្គត់ផ្គង់អូស្ម៉ាន់ការបន្តប្រើប្រាស់ថាមពលអគ្គិសនីបានមកពីនុយក្លេអ៊ែរលែងជារឿងដែលថ្នាក់ដឹកនាំអាឡម៉ង់ខ្លាចមិនហ៊ានលើកមកនិយាយទៀតហើយសង្គ្រាមនៅអ៊ុយក្រែនបានបង្កឲ្យមានវិបត្តិថាមពលបានធ្វើឲ្យផុសនៅការជជែ
លបានបញ្ជាក់កាលពីរសៀលថ្ងៃពុធថារដ្ឋាភិបាលអាចនឹងសម្រេចអនុញ្ញាតឲ្យរោងចក្រនុយក្លេអ៊ែរទាំង3អាចបន្តដំណើរការផលិតអគ្គិសនីទៅទៀតលោកបានបន្ថែមថាក្នុងកាលៈទេសៈនេះបើទោះបីរោងចក្រអគ្គិសនីនុយក្លេអ៊ែរទាំង3នោះមានចំណែកផលិតអគ្គិសនីបន្តិចបន្តួចក្តីតែការបញ្ឈប់ដំណើរការរបស់វាគឺជារឿងមួយមិនសមហេតុផលទេព្រោះថាទោះយ៉ាងណាវាក៏អាចផលិតបានធម្មពលអគ្គិសនីមួយចំនួនតូចដែរសូមបញ្ជាក់ថាបច្ចុប្បន្ននេះមាននៅសល់ស្ថានីយ៍ផលិតអគ្គិសនីដែលដោយធម្មពលនុយក្លេអ៊ែរចំនួន3ស្ថានីយ៍ដែលនៅដំណើរការនៅអាឡឺម៉ង់តាមការគ្រោងទុកក្នុងគម្រោងចាក់ចេញពីធម្មពលនុយក្លេអ៊ែរទាំងស្រុងដែលរដ្ឋាភិបាលរបស់លោកស្រីមេខែលបានសម្រេចគឺរោងចក្រទាំង3ចុងក្រោយនេះត្រូវបិទទ្វារឈប់ដំណើរការនៅបំណាច់ឆ្នាំ2022នេះប្រឈមនឹងបញ្ហាខ្វះធម្មពលប្រើប្រាស់ដោយសារតែរឿងរុស្ស៊ីកាត់បន្ថយយ៉ាងគំហុកនៅទំហំអូស្មានដែលគត់គង់មកឲ្យអឺរ៉ុបរដ្ឋាភិបាលអាឡឺម៉ង់បានពិចារណាឲ្យរោងចក្រទាំងនេះបន្តដំណើរការបន្តអាសន្នសិនរោងចក្រទាំង3នេះអាចផលិតចរន្តអគ្គិសនីបានចំនួន 6% នៃការផលិតចរន្តអគ្គិសនីទាំងអស់របស់អាឡឺម៉ង់គម្រោងវិធានការនេះក៏បានបង្កើតឲ្យមានការខ្វែងគំនិតគ្នាដែរនៅក្នុងរដ្ឋាភិបាលចម្រុះអាឡឺម៉ង់ដែលមានក្រុមគណបកបរិស្ថាននិយមចូលរួមដែរយ៉ាងណាក៏ដោយលោកអូឡាសុលបានអះអាងថារដ្ឋាភិបាលនឹងសម្រេចនៅសប្តាហ៍ក្រោយបន្ទាប់ពីបានទទួលលទ្ធផលត្រួតពិនិត្យពីក្រុមអ្នកជំនាញទាក់ទងនឹងសវត្ថិភាពសន្តិសុខថាតើរោងចក្រនុយក្លេអ៊ែរទាំង3នេះអាចបន្តដំណើរបានដែរឬទេហើយក្នុងរយៈពេលប៉ុន្មានលោកអូឡាសុលបញ្ជាក់ថាអាឡឺម៉ង់ត្រូវតែប្រឹងប្រែងចូលរួមសាមគ្គីជាមួយប្រទេសអឺរ៉ុបដទៃទៀតដែលជួបបញ្ហាខ្វះធម្មពលប្រើទាំងអស់គ្នាហើយកំពុងរិះរោចប្រភពធម្មពលផ្សេងទៀតក្រៅពីរុស្ស៊ី Don't wanna sleep in cause I got something to prove I gotta take what I hate and finally make a move I think of you and all the shit you don't do